សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់ចែកចាយពីរបៀប install ហើយនឹងការរក CPC ដែលមានតម្លៃខ្ពស់សម្រាប់ YouTube វីដេអូរបស់យើងបាទសម្រាប់វីដេអូមួយនេះសូមបងប្អូនជួយ like និង subscribe នៅប៊ូតុងខាងក្រោមចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាក់ទងនឹងវិធីសាស្ត្រក្នុងការកសាងប្រាក់ចំណូលតាមអនឡាញតាម YouTube តាម website ផ្សេងបាទជាដំបូងយើងចូលទៅក្នុង Chrome ហើយយើងបើក browser មួយបាទ browser ថ្មីមួយមកយើងវាយ Google បាទ Google មកហើយយើងវាយពាក្យថា TubeBuddy នេះបាទ TubeBuddy នៅពេលដែលចូលមកដល់ TubeBuddy នេះយើងយកពាក្យបាទយើងយកកន្លែងនេះបាទ Create to grow your YouTube channel អញ្ចឹងយើងចូលមកកន្លែងនេះយកកន្លែងហ្នឹងមកចូលថា install free on Chrome អញ្ចឹងពេលនឹងចូលដល់ website មួយគឺ TubeBuddy អញ្ចឹងវានឹងដើរចូលមកដល់កន្លែងនេះដល់កន្លែងនេះយើងត្រូវចុចថា add to Chrome បាទ add to Chrome អញ្ចឹងវានឹងចេញថា add buddy for YouTube បាទអញ្ចឹងយើង add មកបាទ add extension ហើយដោយសារតែ Chrome របស់ខ្ញុំវាបានបញ្ចូលកម្មវិធីនេះរួចហើយអញ្ចឹងវាត្រូវការ checking សិនបាទអញ្ចឹងសម្រាប់បងប្អូនដែលចូលមកដល់កន្លែងនេះអាចអានព័ត៌មានបានច្រើននៅក្នុងកន្លែងនេះមានការណែនាំ TubeBuddy is premier YouTube channel management and video optimization toolkit អានេះគឺជាការណែនាំរបស់ក្រុមហ៊ុនរបស់ website TubeBuddy for YouTube ចឹងបងប្អូនអាចចំណាយពេលក្នុងការអានវាដើម្បីឲ្យទទួលព័ត៌មានបាទកាន់តែច្រើនបាទដោយសារតែ Google Chrome របស់ខ្ញុំគឺបាន install រួចហើយអញ្ចឹងវាបានដាក់ថា TubeBuddy for YouTube has been added to Chrome បាទសម្រាប់បងប្អូនដែលអត់ទាន់បាន install ពេលដែលយើងចុច edit to Chrome វានឹងឲ្យបញ្ចូល email បាទបញ្ចូល email មាន email មាន password បាទ password អញ្ចឹងនៅពេលដែលបងប្អូនចូលមកដល់កន្លែងនេះបងប្អូនចុចកន្លែង edit to Chrome នេះហើយគឺយើងវានឹងឲ្យយើងបញ្ចូល email និង password បាទអញ្ចឹងសូមបញ្ជាក់ម្ដងទៀតថា Chrome នេះគឺខ្ញុំបានបញ្ចូលរួចហើយបាទនេះគឺសញ្ញាសម្រាប់អស់លោកអ្នកដែលអត់ទាន់មាន Chrome ពេលដែលយើងចុចទៅវានឹងទាមទារឲ្យយើងបញ្ចូល email និង password អញ្ចឹង email និង password យើងត្រូវបញ្ចូលឲ្យបានត្រឹមត្រូវហើយក្រុមហ៊ុនវានឹងផ្ញើverification មួយចូលទៅក្នុង email របស់យើងបាទអញ្ចឹងយើងពេលដែលយើងបញ្ចូល email ហើយគឺយើងត្រូវត្រឡប់ចូលមកបើក Gmail របស់យើង Gmail របស់យើងគឺយើងបើក Gmail របស់យើងទៅបាទអញ្ចឹងខ្ញុំសូមបើក Gmail របស់ខ្ញុំដើម្បីជម្រាបជូនបងប្អូនពីរបៀបដែលយើង verify ជាមួយនឹងTubeBuddyយើងជ្រើសរើស email ដែលយើងបានភ្ជាប់ជាមួយនឹងក្រុមហ៊ុន website TubeBuddy នេះបាទអញ្ចឹងវាកំពុងតែចូលទៅ email នេះអញ្ចឹងយើងរកមើលបាទអញ្ចឹងខ្ញុំសូមផ្អាកតិចសិនដើម្បីបាទនេះឃើញហើយនៅពេលដែលយើងបានដាក់ email ឲ្យបញ្ចូលទៅគឺខាងក្រុមហ៊ុន website ហ្នឹងវាបានផ្ញើមកចូលក្នុង email របស់យើងនេះបាទអញ្ចឹងយើងចូលទៅក្នុង email របស់យើងចុចនៅលើនេះទៅគឺយើងនឹងឃើញហើយនេះ keywords everywhere បាទ here is your API key
và chẳng dương cho một đó lại ní cứ dương click nó lơ này click here to access your free API key chẳng như prap ta if you are unable to open the link below you can paste the URL below in your browser's address bar và chẳng dương chọn cái này xong chăm tới bây giờ chơi cho mình ở lại ní dương mình khơi bịa thả vô API key mà nếu cứ chỉ API key đãក្រុមហ៊ុន thu បាត់នេះបានផ្ដល់មកឲ្យយើងដើម្បីយើងយកមក verify ជាមួយនឹងជាមួយនឹងនេះដែលយើងបានបញ្ចូលហើយណាចឹងវានឹងចេញអក្សរនេះបាទចេញអក្សរ K នៅកន្លែងនេះបាទចឹងយើងត្រូវ copy បាទនេះវីដេអូដែលគេបង្ហាញជាវីដេអូគំរូបាទនេះអញ្ចឹងបងប្អូននៅពេលដែលចូលដល់កន្លែងនេះសូមមើលការណែនាំដែលក្រុមហ៊ុនគេបានប្រាប់យើងបាទអញ្ចឹងបាទអូខេអញ្ចឹងយើង copy កន្លែងនេះបាទ copy កន្លែងនេះទាំងអស់ copy ទាំងអស់មកបាទ copy ទាំងអស់មកហើយយើងបាទចូលមកកន្លែងនេះចូលមកកន្លែង K នេះ keyword everywhere នេះយើងចុចមកហើយយើងយកពាក្យថា bulk upload សំទោសយកពាក្យថា update setting បាទអញ្ចឹងយើងយកមក update នៅកន្លែងនេះបាទដោយសារតែរបស់ខ្ញុំមានស្រាប់ហើយអញ្ចឹងវាឃើញមាន API key តាមធម្មតាគឺវាអត់ឃើញទេវានៅទទេស្អាតអញ្ចឹងយើងត្រូវ copy ចេញពីនេះ copy ពីអានឹងមកបាទ select ទាំងអស់ copy អានឹងមកអញ្ចឹងយើងចូលមកកន្លែងនេះយកពាក្យថា date setting អញ្ចឹងបងប្អូនត្រូវយកមក paste នៅកន្លែងនេះបាទចាំមើលបាទឧទាហរណ៍អញ្ចឹង paste កន្លែងនេះបាទ paste កន្លែងនេះទៅគឺយើងចុច validate បាទយើងចុច validate ទៅគឺពេលហ្នឹងគឺkeyword everywhere របស់យើងនឹងវានឹង update ឲ្យយើងហើយបាទអូខេចឹងនៅពេលដែលយើងបានចុចដល់កន្លែងនឹងហើយបានន័យថាយើង Chrome របស់យើងគឺមានអានេះហើយមាន keyword everywhere នេះហើយគឺយើងពេលហ្នឹងគឺយើងមានឧបករណ៍មួយសម្រាប់មើលថាតើ CPC ណាដែលមានតម្លៃខ្ពស់មានតម្លៃទាបបាទអញ្ចឹងដើម្បីមើលទៅលើថាតើយើងរក CPC ណាដែលមានតម្លៃខ្ពស់ឬតម្លៃទាបនោះបាទយើងមាន website មួយទៀតអូខេបាទមាន website មួយទៀតគឺបាទសូមបើកទៅ browser ថ្មីមួយទៀតបាទ browser ថ្មីមួយទៀតមកគឺយើងចូលទៅបាទ Google ដដែលហើយយើងយកពាក្យថាយើងវាយពាក្យ keyword បាទ keyword tool នេះបាទក្នុង keyword tool នេះគឺយើងយកពាក្យថា keyword tool Google keyword planner alternative for SEO បាទនេះអញ្ចឹងយើងចូលមកដល់កន្លែងនេះគឺយើងយកពាក្យថា YouTube នេះបាទ YouTube នេះឧទាហរណ៍ថាយើងចង់រកពាក្យថា how to make money online នេះ how អញ្ចឹងយើងចុចកន្លែងនេះមកដើម្បីឲ្យវារកបាទអញ្ចឹងយើងកំពុងតែរកហើយអញ្ចឹងយើងចុចយកកន្លែងនេះបាទមានច្រើនបាទយើងចុចកន្លែងនេះមកហើយយើងយកពាក្យថាបាទចូលមកអ៊ីនធឺណិតមានបញ្ហាកន្លែងនេះបាទចូលមកកន្លែងនេះហើយយើងយកពាក្យថា bulk update keywords ពេលហើយយើងយកមក paste កន្លែងនេះបាទ control V មកបាទrồiហើយយើងចុចថា get metrics បាទអញ្ចឹងយើងចុចហ្នឹងយើងរងចាំវាបន្តិចដើម្បីឲ្យវាបាទធ្វើការបាទចុចមកទៀតវាកំពុងតែធ្វើការហើយ
ok chẳng dừng chôn một đo cái lạnh tí dừng đừng khơi và dừng đừng khơi sát thực hiện cần lực và bạn thì chỉ keyword để dừng bạn spam rồi đấy cứ ta miền keyword how to make money online ấy we mean chran how to make money online people đọc bay how to make money online for free chẳng chran á mà chran chẳng những mơ thà search volume bảo vía cứประมาณ បាទ search volume របស់វាគឺពី201000 បាទអញ្ចឹង CPC របស់វាមានតម្លៃរហូតដល់ $1.25 ដុល្លារក្នុងមួយក្នុងមួយ click បាទ competition របស់វាគឺ 0.72 competition គឺការប្រកួតប្រជែងហ្នឹងគឺមានតម្លៃខ្ពស់បាទ search volume បាទអញ្ចឹង search volume គឺជា global បាទ search volume global បានន័យថាជារង្វាស់នៃការ search ឬក៏ការស្វែងរកជាលក្ខណៈសកលបាទអញ្ចឹងរង្វាស់នៃការស្វែងរកជាលក្ខណៈសកលគឺយើងមើលនៅកន្លែងនេះបាទអញ្ចឹងឧទាហរណ៍វាមាន20,000ជាងហើយ CPC ជាលក្ខណៈ global បាទតម្លៃ CPC គឺមាន $1.25 ដុល្លារបាទ competition global គឺមាន 0.72 បាទអញ្ចឹងបងប្អូនត្រូវចំណាំថានៅពេលដែលបងប្អូនចង់ប្រើ keyword នៅក្នុងវីដេអូរបស់បងប្អូនគឺត្រូវមើលទាំងអស់នេះបាទបើសិនជា channel របស់យើងជា channel ដែលថ្មីទេឬក៏ទើបតែយើងប្រើបានមួយរយៈអញ្ចឹងបងប្អូនត្រូវមើលថាតើ competition ហ្នឹងមានខ្ពស់ដល់កម្រិតណាកាលណាតែ competition នេះវាខ្ពស់គឺយើងមិនអាចយកទៅប្រកួតប្រជែងជាមួយនឹងអ្នកដែលមាន channel របស់គេយូរនិងល្បីល្បាញបានទេបាទឧទាហរណ៍ channel នេះ channel ណាដែលមាន competition ខ្ពស់keyword ណាដែលមាន competition ខ្ពស់បាទនេះ 0.78 បាទ how to make money online Canada search volume នេះគឺមានតែ850ទេប៉ុន្តែ CPC វាមាន $1.19 ដុល្លារប៉ុន្តែ competition របស់វាមានរហូតដល់ 0.78 គឺ competition វាខ្ពស់ណាស់អញ្ចឹងបើសិនជាយើងយកទៅដាក់ប្រហែលជាវីដេអូរបស់យើងនឹងមិនអាចប្រកួតប្រជែងឈ្នះគេទេអញ្ចឹងយើងរកមើលថាតើ keyword ណាមួយដែលមានលក្ខណៈប្រកួតប្រជែងទាបបាទដោយសារតែ YouTube របស់យើងថ្មីហើយយើងមិនសូវមានវីដេអូរបស់យើងអត់សូវមាន rank ខ្ពស់អញ្ចឹងយើងយក competition ណាដែលមានលក្ខណៈទាបល្មមបាទឧទាហរណ៍នេះ 0.8 បាទ 0.8 ឬក៏ 0.41 0.4 0.7 បាទអញ្ចឹងយើងអាចយកបានដើម្បីដាក់ទៅគឺគេសើចទៅរហ័សឃើញរបស់យើងបើសិនជាយើងយក competition ដោយសារតែឃើញ search volume ខ្ពស់ប៉ុន្តែ competition វាខ្ពស់ដែរអញ្ចឹងយើងយកទៅវីដេអូរបស់យើងនឹងមិន rank ទេបាទមិនអាច rank ទេបាទអញ្ចឹងវីដេអូក្រោយទៀតខ្ញុំនឹងធ្វើបង្ហាញលម្អិតពីថាតើ competition បាទ competition នេះយកយ៉ាងម៉េចដើម្បីឲ្យ competition របស់យើងយកទៅមានប្រសិទ្ធភាពបាទយើងត្រូវផ្អែកទៅលើទាំងអស់បាទទីមួយគឺ search volume តើការ search មានចំនួនប្រមាណបាទមានខ្ពស់ឬអត់តើ CPC ខ្ពស់ឬអត់តើ competition ខ្ពស់ឬក៏ទាបបើសិនជា search volume នេះខ្ពស់គឺជាការល្អ CPC នេះតម្លៃខ្ពស់ក៏ជាការល្អក៏ប៉ុន្តែ competition នៅពេលណាដែលយើងយកតម្លៃខ្ពស់ពេកគឺយើងមិនអាចឈ្នះគេទេបើសិនជា channel របស់យើងស្ថិតនៅក្នុងលំដាប់ទាបនៅឡើយបាទអញ្ចឹងកន្លែងនេះដែលយើងត្រូវយកចិត្តទុកដាក់បាទអញ្ចឹងវីដេអូមួយនេះគឺចប់តែប៉ុណ្ណេះហើយបងប្អូនសូមជួយចុច like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងទៅនឹងការ
សាងប្រាក់ចំណូលតាមអនឡាញនេះហើយខ្ញុំនឹងបង្កើតវីដេអូថ្មីមួយទៀតដើម្បីជាការចែកចាយដល់បងប្អូនដែលបានដឹងខ្លះហើយឬក៏មិនទាន់បានដឹងអញ្ចឹងសូមចុច Subscribe ហើយនិង Like ផងបាទបើសិនបងប្អូនចង់រកប្រាក់ចំណូលបន្ថែមទៀតតាមរយៈក្រុមហ៊ុនមួយឈ្មោះថា Enrich Asia សូមចូលទៅមើល link ខាងក្រោមខ្ញុំនឹងដាក់ link ខាងក្រោមអញ្ចឹងសូមចុចទៅ link referral របស់ខ្ញុំខាងក្រោមហើយមើលវីដេអូណែនាំរួចហើយក៏ចុះឈ្មោះដោយ free អត់គិតថ្លៃបាទអញ្ចឹងសូមអរគុណហើយនឹងជួបគ្នាក្នុងវីដេអូក្រោយៗទៀតបាទ